ជាមួយនឹងកាដូទៅសុប្រៃមីលី
អ្វីដែលជាគាត់សម្គាល់នោះក្នុងកាដូមានរបស់មានតម្លៃគឺជានាឡិកាដាំពេជ្រដែលលោកដួងឆៃកំងពីបរទេសថានទៀតផង លើកពីនេះអ្វីដែលគួរឲ្យចាប់អារម្មណ៍ទៀតនោះលោកដួងឆៃនិងអូនភីបានបានសហការគ្នាបំពាក់នាឡិកាដាំពេជ្រឲ្យមីលីមើលទៅមានសេចក្តីសុខខ្លាំងណាស់លោកមកដល់ថ្ងៃទី14ខែមករាឆ្នាំ2023ម្សិលមិញនេះលោកដួងឆៃបាននាំគូដណ្ដឹងមកញ៉ាំអាហារកន្លែងលំដាប់មួយកន្លែងញ៉ាំបានមួយសន្ទុះលោកដួងឆៃរៀបចំនំកំណើតយ៉ាងពិសេសមួយទៀតមកសុរប្រៃមីលី រួចពោពាក្យបែបនេះថារីករាយថ្ងៃខួបកំណើតអូនសម្លាញ់មីលីជូនពរអូនមានសុខភាពល្អនិងស្រឡាញ់បងឲ្យច្រើនច្រើនណាHappy Birthday My Idol បាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយថាលោកដួងឆៃជាមួយនឹងក្រុមគ្រួសារបានមកញ៉ាំអាហារមួយកន្លែងនិងបានធ្វើពិធីខួបកំណើតដល់អនាគតភរិយាបាទមើលទៅបាទស្ពិតមែនតែន ជូនពរដល់អ្នកទាំងពីរឲ្យស្រឡាញ់គ្នាដល់ចាស់កោងខ្នងអរគុណប្រិយមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះអនុញ្ញាតគម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេអភិសាញយុទ្ធហើយបាទសម្លេងនៅអត្តបទដ៏ស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1គូឲ្យសង្វេគណាស់អូនប្រាប់បងឯងហើយ ថាកុំឲ្យដល់លែងច្រើនយកជ្រៅពេកពេលនេះបងទៅចៅអូនរហូតហើយបាទប្រិយមិត្តនេះគឺតើទៅនឹងករណីបរោះសង្ហាម្នាក់ឃើញថាបានទទួលមរណភាពចាក់ចោលសង្សារជាទីស្រឡាញ់របស់ខ្លួនបាទដោយសារតែមូលហេតុអីទៅធ្វើឲ្យនារីជាសង្សារបានបង្ហោះសារយ៉ាងសោកស្ដាយបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2មិនលាក់បាំងនោះទេទីបំផុត អ្នកនាងត្រេងផល្លាប្រាប់ពីទំនាក់ទំនងជាមួយនឹងបរិសស្បែកខ្មៅនោះហើយបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយអ្នកនាងត្រេងផល្លាដែលគេស្គាល់ថាភរិយាអេដមីនចិញ្ចក់បាទជាអតីតណាហើយឥឡូវនេះបែកធ្លាយវីដេអូមួយដែលមានទំនាក់ទំនងស្វិតបរិសស្បែកខ្មៅបាទតើជាសង្សារឬក៏ជាអ្នកណាគេ បាទចឹងប្រិយមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅគូឲ្យសង្វេគណាស់អូនប្រាប់បងហើយថាបងកំដៅលេងច្រើនយប់ជ្រៅពេលនេះបងទៅចាអូនរហូតហើយកាលពីវេលាម៉ោង12:00នាទីរំលងអធ្រាត្រឈានចូលថ្ងៃទី3ខែមករាឆ្នាំ2022មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងបណ្ដាលឲ្យបរិភោគម្នាក់មានឈ្មោះថាប្រមាសជាឌីជេ កាក់ចម្រៀងនៅក្នុងក្លឹបកំសាន្តមួយកន្លែងបានបាត់បង់ជីវិតពេលបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យដោយជីមូតូបុករដែលជិះស្របទៅគ្នាពីក្រៅយ៉ាងពេញទំហឹងដែលហេតុការណ៍ខាងលើនេះបានកើតឡើងនៅតាមបណ្ដាផ្លូវលេខ 3បងជីវិតទៅហើយដែលធ្វើឲ្យរូបនាងមានការតក់ស្លុតជាខ្លាំងបានត្រឹមតែសម្រាប់ទឹកភ្នែកទាំងក្តីសោកស្ដាយព្រមទាំងបានពោពាក្យថាអូនប្រាប់បងឯងហើយថាកុំឲ្យដល់លេងយប់ជ្រៅច្រើនពេកបាទប្រិយមិត្តនេះគឺតកតងនឹងបរិមាណអ្នកដែលគេស្គាល់ថាជាឌីជេបាទចាក់ចម្រៀងក្នុងចាក់ចម្រៀងនៅក្នុងក្លឹបកំសាន្តមួយកន្លែងណាបាទឃើញថាបានជួបគ្រោះថ្នាក់ចរាចរណ៍ បណ្ដឹងថាគាត់បើកបរបាយ៉ាងមិនបានល្បឿនលឿនឬក៏យ៉ាងណាបានទៅបុកពីក្រោយបាទរហូតដល់ស្លាប់ខ្លួនឯងបែបនេះបាទប៉ិតជាចូលរួមសោកស្ដាយហើយខ្ញុំបាទមានតែរំលែកទុកដល់ក្រុមគ្រួសារសពសូមឲ្យមាននឹកខាន់បងប្រុសទៅកាន់សុគតិភពកំបីនឹងគ្នាឡើយគុណប្រិយមិត្តសូមបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀត មិនលាក់បាំងនោះទេទីបំផុតអ្នកនាងត្រីងផល្លាប្រាប់ពីទំនាក់ទំនងជាមួយនឹងបរិសស្បែកខ្មៅនោះហើយប្រមាណថ្ងៃមុខនេះនៅលើបណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីមានការទម្លាយវីដេអូស្និទ្ធស្នាលមួយរវាងអ្នកនាងត្រីងផល្លានិងបរិសជនជាតិស្បែកខ្មៅម្នាក់បានធ្វើឲ្យមានការមន្ទិលសង្ស័យជាច្រើន
នៅអ្នកមេម៉ាយកូនមួយរូបនេះតំណងជាកំពុងតែបង្កាត់ភ្លើងស្នេហាថ្មីមួយជាមួយនឹងបរិសុទ្ធបៃខ្មៅខាងលើក្រោយមានរឿងចម្រូងចម្រាសចែកផ្លូវគ្នាជាមួយនឹងអេដមីនចិញ្ចក់រួចមកនោះយ៉ាងណាមិញក្រោយវីដេអូនេះត្រូវបានបង្ហោះនិងមានមតិជាច្រើនបានលើកឡើងក្នុងន័យចំអកមួយចំនួនផងដែរនោះអ្នកស្រីទិញផល្លាក៏បានចេញមុខបញ្ជាក់លម្អិត ដែលមានអត្តន័យខ្លឹមសារផ្ទុយស្រឡះពីការលើកឡើងរបស់មហាជនទាំងស្រុងពលគឺអ្នកលក់អនឡាញល្បីឈ្មោះរូបនេះបានអះអាងថារូបភាពស្និទ្ធស្នាលរវាងខ្លួននិងបរិសុទ្ធជនជាតិស្បែកខ្មៅខាងលើគឺគ្រាន់តែជាទំនាក់ទំនងជាមិត្តភក្តិប៉ុណ្ណោះមិនមែនក្នុងន័យអ្វីផ្សេងដែរតែមតិមួយចំនួនលើកឡើងនោះឡើយខ្លាញ់ប្រាប់បណ្ដាញសារព័ត៌មានតាមរយៈ គឺជាឌីជេនៅក្នុងក្លឹបកំសាន្តមួយកន្លែងខណៈទំនាក់ទំនងរបស់អ្នកនាងគឺក្នុងលក្ខណៈជាមិត្តភក្តិជិតស្និទ្ធមិនមានទំនាក់ទំនងអ្វីផ្សេងទេហើយការទៅលេងកំសាន្តនៅយប់នោះក៏មិនមែនមានតែអ្នកនាងដែរគឺមានអ្នកជិតស្និទ្ធជាច្រើនអ្នកនៅក្នុងនោះមានតារាល្បីៗមួយចំនួនផងដែរជាមួយគ្នានោះដែរអ្នកនាងត្រីងផល្លាក៏បានបញ្ជាក់ថារូបភាពស្និទ្ធស្នាលនោះពួកគេទាំងពីរនាក់ គ្មានបំណងអ្វីទេក្រៅពីការលេងសើចសប្បាយតែប៉ុណ្ណោះក្រៅពីនោះអ្នកនាងត្រីងផល្លាក៏បានបញ្ជាក់សារជាថ្មីនៅលើទំព័រ Facebook និងបានសន្ទោសទៅកាន់មហាជនចំពោះវីដេអូមួយនោះសូមបញ្ជាក់ផងដែរថាក្រោយរឿងរ៉ាវចម្រូងចម្រាសចែកផ្លូវគ្នាពីអតីតស្វាមីពូចកមិនទាន់បង្ហាញពីទំនាក់ទំនងផ្លូវការជាមួយនឹងបុរសណាផ្សេងទៀតនោះឡើយគណៈមរយៈចុងក្រោយនេះគេសង្កេតឃើញថាអ្នកមេម៉ាយកូនមួយរូបនេះ ផ្ដោតសំខាន់ទៅលើការកែសម្ផស្សយ៉ាងខ្លាំងជាក់ស្ដែងមុននឹងផ្ទុះវីដេអូស្និទ្ធស្នាលជាមួយនឹងបរិសុទ្ធបៃខ្មៅអ្នកនាងត្រីងផល្លាបានជាយន្តហោះទៅវះកាត់ផ្ទៃមុខដល់ប្រទេសវៀតណាមបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់អារម្មណ៍ទៅលើអ្នកនាងត្រីងផល្លាដែលគេស្គាល់ថាអតីតភរិយាអេដមីនចិញ្ចក់ក្រោយពីមានរឿងរ៉ាវចម្រូងចម្រាសឥឡូវនេះស្រាប់តែលេចព័ត៌មានវីដេអូមួយមានទំនាក់ ទំនងបាទចិត្តស្និទ្ធបាទឃើញថាបានបច្ចកបង្អែមគ្នាទៅវិញទៅមកណាបាទទំនងដូចជាស្នេហាប៉ុន្តែឥឡូវនេះគឺអ្នកនាងបានបញ្ជាក់ហើយគឺមិនមានអ្វីក្រៅពីមិត្តភក្តិនោះទេបាទគ្រាន់តែជាមិត្តភក្តិស្គាល់គ្នាតែប៉ុណ្ណោះអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទាំងពីរនេះ